2 ខ 14 ចំពុក1ក្រនថោះចំពុក1ខក្រនថោះខ្សែទី1ចំពុក2ខ 14 ប៉ុន្តែមនុស្សខាងសាច់ឈាមគេមិនទទួលសេចក្តីខាងឯព្រះវិញ្ញាណនៃព្រះទេព្រោះជាសេចក្តីល្ងងល្ងើដល់គេក៏រកស្គាល់មិនបានដែរត្បិតទ្រង់ឯសេចក្តីទាំងនោះឯត្រង់សេចក្តីទាំងនោះត្រូវពិចារណាខាងឯវិញ្ញាណវិញដូច្នេះបែងចែកជាពីរមួយខាងលោកីមួយខាងវិញ្ញាណខាងលោកីអត់ស្គាល់អត់យល់ខាងឯវិញ្ញាណទេយ៉ាកុបចំពុក1ខ 26ពុក1ខ 23យ៉ាកុបពុក1ខ 23ត្បិតបើអ្នកណាស្ដាប់ព្រះបន្ទូលហើយតែមិនប្រតិតាមអ្នកនោះប្រៀបដូចជាមនុស្សដែលឆ្លុះមុខក្នុងកញ្ចក់នេះធម្មជាតិរបស់មនុស្សហើយលោកម្នាក់ William Lane Craig នេះបានមានប្រសាសន៍ថាបើនរណាម្នាក់បញ្យល់ពេញអំពីទស្សនៈថាមានព្រះមែនអ្នកនោះក៏ទទួលថាមានព្រះមែនហើយមានទស្សនៈវិទូម្នាក់ទៀតឈ្មោះ Sam of Cambridge តាំងពីឆ្នាំ 1033 ដល់ 1109 នេះអ្នកប្រាជ្ញទស្សនវិទូមួយមនុស្សល្ងងជឿថាឥតមានព្រះទេណា In both our mind and in reality ទាំងពីរក្នុងគំនិតរបស់ក្នុងភាពពិតជាក់ស្ដែងតែមួយគឺជាសេចក្តីតែព្រះទ្រង់ធំណាស់ណាលើអ្វីទាំងអស់ពុំអាចមានអ្វីដែលធំជាងព្រះនោះទេមិនមែន imagination ទេការនឹកការស្មាននោះទេទី2ព្រះមានក្នុងគំនិតសតិរបស់យើងទី3ព្រះមានក្នុងគំនិតសតិរបស់យើងក៏ទ្រង់មានពិតជាក់ស្ដែងដែរទី4យើងពុំគិតនឹកស្មានថាមានអ្វីដែលធំជាងព្រះនោះទេទី5ដូច្នេះព្រះទ្រង់មានមែនហើយនេះលោកទស្សនវិទូមួយទៀតឈ្មោះ René Descartes បារាំងទស្សនវិទូបារាំង 1596 ដល់ 1500 ជាងហ្នឹងក្នុងគំនិតទទួលពិតប្រកបថាមានព្រះដ៏មានអំណាចចេស្តាកំពូល supreme បំផុតល្អគ្រប់លក្ខ perfect បានឃើញច្បាស់យល់ច្បាស់ដូចជាគំនិតអំពី shape or number ដូចជា shape ហ្នឹងទម្រង់រាងរូបរាងហ្នឹងឬក៏ជាលេខកណនិតហ្នឹងខាងគណិតសាស្ត្រហ្នឹងហើយដឹងថាលោក René Descartes ហ្នឹងគឺជាអ្នកប្រាជ្ញខាងទស្សនវិទូផងហើយអ្នកប្រាជ្ញខាងគណិតសាស្ត្រ mathematics ផងខាងទៅ geometry shape side angle triangle ព្រះស្គាល់ពីគំនិតរបស់យើងយល់បាន
unintelligible ដូច្នេះនេះទស្សនៈរបស់ពួកអ្នកទស្សនវិទូអ្នកប្រាជ្ញគេបញ្ចេញគំនិតពិបាកក្នុងការបកប្រែដែរប៉ុន្តែស្ដាប់បានប្រមាណอยู่ប៉ុណ្្នឹងទៅពួកមិនងាយស្រួលបកប្រែទេពាក្យទស្សនវិទូពាក្យវិទ្យាសាស្ត្រអត់ដឹង nature ធម្មជាតិជាពាក្យហៅថា physics សិក្សាអំពី nature អ្នកវិទ្យាសាស្ត្រជឿថាពិភពលោក visible component អូខេឥឡូវយើងចូលមកខាងនេះម្ដងមិញមើលកាពីច្រើនទៅហើយដល់យើងចូលមកខាងវិទ្យាសាស្ត្រម្ដងឲ្យថាយើងនឹងវាល្ងងយើងវាអត់ចេះអីឥឡូវយើងមើលខាងវិទ្យាសាស្ត្រវិញ nature វិញម្ដងណាខាង nature nature ឥឡូវយើងមើលទៅឃើញថាមានអីដែលល្អជាងរូបភាពធម្មជាតិនោះទេនេះទឹកធ្លាក់នៅអូស្ត្រាលី Hope Tone Falls Australia ណាធម្មជាតិហើយមនុស្សយើងច្រើនធុញទ្រាន់នៅក្នុងទីក្រុងឃើញភ្លើងឃើញផ្លូវឃើញខ្នល់សំឡេងឡានសំឡេងអីមនុស្សអ៊ូអរប៉ុន្តែធម្មជាតិយើងមិនធុញទេធម្មជាតិធ្វើឲ្យយើងស្រឡះអារម្មណ៍ធ្វើឲ្យយើងដកដង្ហើមស្រួលធ្វើឲ្យយើងស្រួលចិត្តនេះគឺធម្មជាតិដើមឈើព្រៃព្រឹក្សាទឹកធ្លាក់ទឹកហូរអីចឹងទៅដូច្នេះឃើញថាមនុស្សយើងដូចជាមានលំអៀងឬក៏បែរឬក៏ងាយស្រួលទៅរកធម្មជាតិជាងរស់នៅទីក្រុងដូច្នេះ nature របស់យើងធម្មជាតិរបស់មនុស្សហ្នឹងឃើញថាចង់ត្រឡប់ទៅប្រភពដើមវិញហើយពាក្យសួនច្បារពាក្យ garden ហ្នឹងហើយចង់និយាយថាឋានសួគ៌នោះពាក្យឋានសួគ៌ paradise ហ្នឹងចាំយកមេរៀនមករៀនជាមួយគ្នាពាក្យ paradise គឺពាក្យរបស់ពួក Persian ដែលនិយាយថាឋានបរមសុខពីបកប្រែហើយឋានសួគ៌គឺសំដៅទៅសួនច្បារអេដែនទេសភាពរូបភាពធម្មជាតិហ្នឹង paradise ហ្នឹងក៏សង្ខេបទេឲ្យបានយកមកសិតបកប្រែមើលតាម Bible Dictionary ទេពាក្យ paradise ហ្នឹងគឺអំពីសួនច្បារកន្លែងរាជអាណាចក្រ Persian គេដាំនៅរាជវាំងហ្នឹងជំនាន់ស្ដេច Persian ហ្នឹងឥឡូវXerxes ហ្នឹង Darius ហ្នឹងសួនច្បារល្អហើយយើងដឹងហើយពេលចំនួននាង Esther ក៏ទៅពួក Persian ក៏ពី Esther ហ្នឹងក៏ចាប់យកទៅហើយពួកកូនចៅអ៊ីស្រាអែលពីដើមនិយាយភាសា Hebrew ដល់ក្រោយមកទទួលយកភាសា Aramaic ភាសា Aramaic ដែលជាភាសារបស់ពួក Persian នេះឯងភាសាពាណិជ្ជកម្មភាសាច្បាប់ភាសាគេប្រើ Persian គេប្រើភាសា Aramaic ដល់ពួកកូនចៅអ៊ីស្រាអែលពីចំនួននាងចំនួនកាពី Nehemiah Ezra ហ្នឹងត្រឡប់មកយេរូសាឡឹមមកហើយក៏បានរៀបចំប្រើពាក្យនឹងខ្លះទៅពាក្យ Persian នឹងខ្លះទៅហើយមិនទាន់មានពេលមើលអំពីក្រោយមកទៀតហ្នឹងមាន Talmud បាប៊ីឡូន Talmud យេរូសាឡឹម Talmud ស្អីគេ Talmud ហ្នឹងដូច្នេះមិនមែនជាការងាយស្រួលទេការរៀនគម្ពីរយើងត្រូវដឹងប្រវត្តិពីព្រោះពួកសាសយូដាហ្នឹងគេ commentary បញ្យល់ថាម៉េចឧទាហរណ៍និយាយមិញទៅខ្លីសង្ខេបហ្នឹងពីរឿង paradise ហើយនឹងឋានសួគ៌ទស្សនៈ Hebrew គឺយ៉ាងម៉េចឋានសួគ៌នឹងយ៉ាងម៉េចឥឡូវបន្តទៅជាធម្មជាតិនេះឥឡូវយើងបែរមកខាងវិទ្យាសាស្ត្រខាងនេះវិញធម្មជាតិឥឡូវយើងមើលតែម្ដងទៅនៅក្នុងក្នុង Wikipedia នេះ
ពាក្យធម្មជាតិគឺប្រើទូលំទូលាយនេះបកប្រែពីនឹងតែម្ដងរឿងនេះមួយវាល្អដែរបើសិនជាយើងវាអត់មានពីណាធ្វើគេបកប្រែគ្រប់ភាសានេះបានច្រើនភាសាណានេះមើលចុចភាសាណាមួយមើលឥឡូវទៅជាភាសាអីខ្លះអត់មានខ្មែរទេស៊ីហើយកម្ពុជាអត់ឃើញមានគ្រប់ភាសាមានបារាំងមានអេស្ប៉ាញ៉ុលមានដេនម៉ាកមានអីភាសាផ្សេងរុស្ស៊ីភាសាអារ៉ាប់ភាសាអីនេះគេបកប្រែច្រើនហើយខ្មែរមានខ្មែរតាខ្មែរបកប្រែតើជាខ្មែរមានទេភាសាខ្មែរមានពីណាបកប្រែទេ too slow បានដែរតាយើងថាគេមិនគេបកប្រែបានខ្លះដែរតាបានបន្តិចតែមួយទី1ក្រុមការងារយើងកំពុងតែស្វែងរកអ្នកស្ម័គ្រចិត្តដែលចង់ចូលរួមពង្រីកបណ្ដា